ធម៌ចរិយាធម៌និងសុជីវធម៌ផ្អែកលើមាគ៌ារបស់ព្រះពុទ្ធបរមគ្រូ4រួមគ្នាថែរក្សាព្រះបរិយត្តិធម៌ដែលជាមរតកដ៏ថ្លៃថ្លាឲ្យបានគង់វង្សស្ថិតស្ថេរចេរកាលដើម្បីជាប្រយោជន៍ដល់សាធារណជនទូទៅអស់កាលជាយូរអង្វែងសូមអនុមោទនាស្ដាប់ដូចតទៅនមោទរតនតយសសូមនមស្ការក្រាបថ្វាយបង្គំចំពោះប្រត្រតប្រតនត្រៃទាំង3មានពុទ្ធរតនៈធម្មរតនៈសង្ឃរតនៈតែជារតនៈដ៏ឧត្តមឧត្តមប្រសើរក្នុងលោកសូមក្រាបថ្វាយបង្គំចំពោះសម្ដេចសង្ឃទាំង2គណៈព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមជាពិសេសសូមក្រាបថ្វាយបង្គំចំពោះគ្រូប្រជាធិការនៃវត្តសំពៅនិមាសគឺព្រះគ្រូមង្គលសាទ្ធាគោណាមនីដោយសេចក្តីគោរពសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះថេរានិងធ្វើសមណចិត្តចំពោះអនុថែញាតិញោមជាពុទ្ធបរិស័ទចម្រើនពរញាតិញោមជាពុទ្ធបរិស័ទទាំងចិត្តទាំងឆ្ងាយដែលតាមដានកម្មវិធីសំឡេងពធវត្តសំពើមាននៅក្នុងថ្ងៃអាទិត្យ11កើតខែមិគសិឆ្នាំខាលចត្វាស័កពុទ្ធសករាជ2566ត្រូវនៅថ្ងៃទី4ខែធ្នូឆ្នាំ2022នៅឱកាសនេះក៏ឆ្លៀតអាននាមពុទ្ធបរិស័ទបន្តិចមុននឹងចូលទៅដល់ប្រធានឬក៏សេចក្តីនៃធម៌បន្តនោះគឺសូមជាស្រ័យជាឱកាសដើម្បីអាននាមពុទ្ធបរិស័ទដូចតទៅបាសិកាមេងសេងលៀងនិងស្វាមីប្រមតកូនចៅគ្រប់មុខហើយនឹងបឋមទាននឹងគឺទាំងអស់10000រៀលបាសិកាអែមសារឿននិងកូនចៅទឹកភ្លើង10000រៀលផ្សាយបឋម10000រៀលហើយបាសិកាលឹមមួយហៀងកូនចៅស្វាមីទឹកភ្លើង10000រៀលផ្សាយបឋម10000រៀលបាសិកាពេញវិចស្វាមីនិងកូនចៅ10000រៀលលោកជំទាវញឹមស៊ីមថោងខុននិងកូនចៅ10000រៀលបាសិកាលឿងសារានិងកូនចៅ10000រៀលបាសិកាឆាយយុគនិងកូនចៅ5000រៀលបាសិកាឯកសៀងនិងកូនចៅ3000រៀលនេះពុទ្ធបរិស័ទមានប្រមាណប៉ុណ្ណេះហើយជាបន្តនឹងចូលនឹងប្រធានបទរបស់យើងវាហើយប្រធានបទនេះវាជាយូរដោយការបរិយាយពិពណ៌នាអំពីការចេះថ្លាដល់ប្រសើរ3ក្នុងវត្ថុ3យ៉ាងឬក៏ការចេះថ្លាក្នុងវត្ថុ3យ៉ាងដល់ប្រសើរក្នុងវត្ថុទី1ហ្នឹងក៏មិនទាន់ឆ្លងផុតកងពន់ផ្ដាច់ព្រាត់ផងនៅច្រើនដែលត្រូវពិពណ៌នាចុះតម្រំកងពន់ទី2មានការចេះថ្លាក្នុងពធរការចេះថ្លាក្នុងប្រសង់ក៏មានបទបរិយាយប្រហែលជាច្រើនបន្ថែមទៀតដូច្នេះប្រធានបទនេះប្រហែលជាអាចតែប្រធានបទវែងជាងគេហ៎នៅក្នុងការលើកដាក់ប្រធានបទជាសពមួយដងមកណាហើយនៅក្នុងពេលនេះគឺយើងចូលទៅការលើកអំពីការពិពណ៌នាឬក៏លើកអំពីគុណពិសេសរបស់ព្រះសម្មាសម្ពុទ្ធឬក៏ជាវត្ថុទី1ដែលជាវត្ថុដ៏ប្រសើរក្នុងលោកក៏នឹងបន្តទៀតហើយនៅក្នុងពេលនេះគឺមានធម្មវិក្មិនជាពិសេសគឺគុណម្ចាស់ធម្មទរោជាបឋមដែលនៅក្នុងឱកាសពេលវេលានេះហើយដូចញាតិញោមបានជ្រាបគឺបានសិក្សាអំពីនាមរបស់ព្រះសម្មាសម្ពុទ្ធ
វត្តភគវន្តមនីព្រះអង្គក៏មានពនាមថាសុគតោចំណុចហ្នឹងក៏បានលើកហើយគុណម្ចាស់ពីម្សិលមិញក៏បានលើកគម្ពីរលោកវិទូដូច្នេះនៅក្នុងថ្ងៃនេះគឺយើងចូលទៅក្នុងចំណុចលោកវិទូហើយណាមួយសុគតោក៏ល្មមជ្រាបស្ដាប់បានដែរដែរទៅហើយខ្ញុំដោយសារគុណម្ចាស់ធម្មទ្រូបានលំអិតម្សាហើយហើយគុណម្ចាស់យារាក៏បានបន្ថែមបោកចូលគ្នាហ្នឹងក៏ល្មមស្ដាប់បានដំណើរល្អហ្នឹងគឺជាដំណើរយ៉ាងម៉េចដំណើរល្អដែលបានលើកឡើងក៏បានជ្រាបដោយបការៈផ្សេងផ្សេងដំណើរល្អទៅដោយបការៈថាផ្លូវមិនលំបាកឬក៏ទីណាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គនិមន្តទៅគឺទីនោះតែងតែស្រួលក៏នៃមួយទៅហើយដំណើរល្អដែលជាទីជ្រះថ្លានៃមហាជននោះក៏មួយទៅមានន័យថាព្រះអង្គទៅទីណានោះគឺមហាជនត្រេកអរបើយើងនិយាយសពថ្ងៃដូចបុគ្គលល្បីអញ្ចឹងណាបុគ្គលល្បីអញ្ចឹងទៅទីណាគេចង់ទៅឱបគេចង់ទៅចាប់ដៃគេចង់ទៅមើលមុខហ្នឹងគេថាអ្នកល្បីមកគេហូរកញ្ជ្រៀវអញ្ចឹងទៅដល់ពេលព្រះសម្មាសម្ពុទ្ធក៏ដូចគ្នាកាលណាដែរព្រះអង្គនិមន្តទៅទីណាមិនមែនត្រឹមតែមនុស្សមនីលីសំបីតែពពួកទេវតាពពួកអីជាថ្លាការពារឃុំក្រងព្រះអង្គរហូតហើយមួយទៀតហ្នឹងគឺសុគតោសុក្នុងថាទៅដល់ដំណើរល្អហ្នឹងគឺទៅកាន់អមតៈមហានិព្វានគឺល្អហ៎ល្អដោយសារតែมันមានអីដែលត្រូវឲ្យព្រះអង្គវិលមកវិញទេគឺថាទៅទីដល់ឋានដល់បរមសុខដែលយើងហៅថាព្រះនិព្វាននេះឯងហើយយើងរាល់គ្នាសុទ្ធតែមានគោលបំណងហើយសម្រាប់ពុទ្ធសាសនានៃយើងសពថ្ងៃដែលយើងកំពុងកាន់គឺមានគោលបំណងគឺព្រះនិព្វាននឹងឯងហើយចំពោះព្រះពុទ្ធព្រះពុទ្ធវត្តព្រះពុទ្ធសាសនាសម្រាប់មហាយានគឺចង់ក្បែរពោធិសត្វអីហ្នឹងទៅហើយចំពោះសាសនាព្រហ្មគេចង់ក្បែរជាមួយនឹងឬក៏អាត្ម័នរបស់គេហ្នឹងចង់ទៅក្បែរព្រះព្រហ្មអីហ្នឹងទៅហើយអ្នកជឿអីផ្សេងផ្សេងក៏មានគោលបំណងផ្សេងផ្សេងគ្នាហ្នឹងហើយអញ្ចឹងហើយក៏យើងអ្នកកាន់ពុទ្ធសាសនាហ្នឹងក៏យើងដឹងគោលបំណងរបស់ព្រះពុទ្ធយើងនឹងគឺចង់ឲ្យមនុស្សឬក៏ឲ្យវិន័យសัตว์ដាត់ដែលមានឧបនិស្ស័យសัตว์ដែលអាចបដិបត្តិដែលអាចយល់បាននឹងឲ្យសម្រេចនៅឋានដ៏ល្អដែលទៅដូចព្រះអង្គអញ្ចឹងគឺព្រះអង្គនាំទៅដូចសាវកទាំងឡាយហ្នឹងក៏បានសម្រេចក៏បានទៅនឹងជាមួយព្រះអង្គច្រើនដែរខ្ញុំនៅតែយើងនេះប្រហែលទៅយើងនៅអាចថាទុគតោណានៅក្នុងឋានដល់ដំណើរយើងពេលខ្លះហ្នឹងជាទុគតោទៅມັນល្អវាទៅជាអក្រក់បោកប្រាស់គ្នាអីយើងមើលសពថ្ងៃដោយវប្បធម៌នៃការរៀនសូត្រហ្នឹងក៏មានកម្រិតទៅហើយរឿងលបែងរឿងគ្រឿងញៀនហ្នឹងក៏ចូលមកទៅធ្វើឲ្យមនុស្សហ្នឹងក៏វាកាន់តែយ៉ាប់ដូច្នេះហើយអាសុគតោហ្នឹងគឺកាន់ផ្លូវហ្នឹងគឺកាន់តែឆ្ងាយទៀតណាសម្រាប់មនុស្សជាពុទ្ធជនណាវាងកាន់តែឆ្ងាយទៀតណាបីដូចជាស្នែងគោអញ្ចឹងណាលែងដូចស្នែងគោមានមួយអញ្ចឹងទៅហើយទៅឋាននរោដូចជារោមគោអញ្ចឹងទៅហើយជើងគិតសពសពពិចារណាជីវិតរបស់យើងទៅគឺសង្វេគខ្ញុំជើងបើយើងអត់គិតទេយើងចេះតែសំបាយភ្លើតភ្លើននៅក្នុងជីវិតឬក៏ហៅថាស្វឹងនៅជីវិតណាអឺ
យើងស្វែងក្នុងជីវិតឲ្យធ្វើឲ្យយើងនឹងវាហាក់បីដូចជាគិតថាយើងនឹងរស់រហូតប៉ុន្តែដល់ពេលយើងបិទភ្នែកយើងសមាធិចិត្តគិតអំពីមរណានុស្សតិតែយើងបន្តអំពីការស្លាប់ទៅតែយើងទៅណាបន្តអំពីការស្លាប់ទៅយើងទៅណាបើយើងជឿមានសទ្ធាទៅលើកម្មផលផងខ្លាចរកឯងមកខ្ញុំថាឯងត្រង់ថាបុគ្គលដែលប្រព្រឹត្តកម្មល្អទៅតាមកម្មល្អតែបុគ្គលប្រព្រឹត្តកម្មអាក្រក់ទៅកម្មអាក្រក់ទៅហើយចំពោះខ្លួនយើងយើងមួយជីវិតឬក៏ពាក្យកថាជីវិតរបស់យើងមិនប្រកាសថាល្អទាំងអស់ហើយក៏មិនប្រកាសថាអាក្រក់ទាំងអស់ដូច្នេះហើយខ្លួនយើងជាអ្នកដឹងច្បាស់អំពីខ្លួនយើងអំពីយើងជឿកម្មជឿផលនៃពុទ្ធព្រះអង្គបង្រៀនទៅដល់ពេលយើងបិទភ្នែកពិចារណាទៅអញ្ញបន្ទាប់អំពីការស្លាប់ទៅបើសម្រាប់បុគ្គលអ្នកធ្វើល្អគេគ្មានទៅមានទៅខ្លាចរឯងទេព្រោះគេច្បាស់ខ្លួនគេថាមួយជីវិតរបស់គេកាន់តែសិលគេកាន់តែប្រតិបត្តិល្អមិនតែចំពោះបុគ្គលដែលធ្វើបាបក៏ទៅគឺក្តៅក៏ហាយបងទទួលសោយនៅវិបាកនៃអកុសលហ្នឹងសោយតាមអារម្មណ៍របស់ខ្លួនគឺក្តៅក៏ហាយក្តៅក៏ហាយបាត់ទៅហើយហើយចុះចោះតការបិទភ្នែកឬក៏ការស្លាប់ទៅតាំងទៅទីណាទៅឋាននរកហើយបើយើងសិក្សាអំពីឋាននរកមានគ្រប់ជាន់គ្រប់ថ្នាក់សុទ្ធតែសរុបមកសុទ្ធតែលំបាកទាំងអស់លំបាកខ្លាំងលំបាកក្រៃលែងទៅឋានណាដែលល្អមិនសូវអីទៅឋានដ៏អាក្រក់ដែលទទួលផលបន់លែងបានទៅទៀតគឺកាន់តែលំបាកក្រៃលែងយើងរស់នៅបច្ចុប្បន្នលំបាកតិចតួចយើងប្រឹងកិច្ចប្រឹងជៀសចុះដល់យើងធ្លាក់ទៅក្នុងទុគតិណាតែទៅជាយ៉ាងណាអញ្ចឹងហើយបានថាព្រះអង្គបានសម្ដែងហើយជាពិសេសគឺយើងសម្រាប់យើងជាពុទ្ធសាសនាហ្នឹងគឺកាន់តែពិសេសដោយសារព្រះអង្គបានបង្ហាញនៅផ្លូវណាថាអាក្រក់ផ្លូវណាល្អហ្នឹងយើងអាចដើរត្រឹមត្រូវហ៎ឲ្យតែត្រឹមត្រូវចុះបើសិនបើយើងអត់បានដឹងថាផ្លូវណាអាក្រក់ផ្លូវណាល្អទៅយើងចេះតែដើរទៅប៉ះល្អវាមិនអីប៉ះអាក្រក់ហ្នឹងធ្ងន់ទៅជ្រៅទៅវង្វេងដូចយើងដើរចូលក្នុងព្រៃស្ងាត់អញ្ចឹងទៅវាទៅជារោគផ្លូវលែងចាញ់រោគផ្លូវឃើញលែងចាញ់ដូចយើងធ្លាក់ទៅក្នុងអនន្តរយកម្មនេះវល់បើធ្លាក់ទៅក្នុងមជ្ឈានតតិផងកាន់តែវល់លែងរោគផ្លូវលែងឃើញទៅរះថ្ងៃណាបានជួបឬក៏ថ្ងៃណាបានជុលឡើងអំពីផ្លូវពិតហ្នឹងទេអញ្ចឹងហើយបានសុគតោគឺជាផ្លូវដ៏ល្អហ្នឹងគឺមិនប្រមាណប៉ុណ្ណេះហើយយើងនឹងបន្តមកអំពីលោកវិទូបុគ្គលម្ចាស់ពីម្សិលមិញក៏បានរៀបរាប់អំពីលោកវិទូដោយបទបរិយាយតាក់ទងទៅនឹងជីវិតរស់នៅរបស់យើងរាល់ថ្ងៃដែលខ្វល់ខ្វាយអំពីជីវិតនៅក្នុងលោកនេះនឹងក៏ល្មមញញុំស្ដាប់បានដែរខ្ញុំពុះជីវិតរបស់យើងសពថ្ងៃដោយបុគ្គលម្ចាស់ពីម្សិលបានរៀបរាប់អញ្ចឹងគឺយើងប្រឹងណាស់ខ្វល់ខ្វាយណាស់សម្រាប់ភ្នែកនឹងមិនលក់ដោយសារតែខ្វល់នឹងកិច្ចការផ្សេងហើយនឹងនៅក្នុងថ្ងៃនេះនឹងបន្ថែមអត្តន័យកាន់តែជ្រាលជ្រៅអំពីសាមញ្ញន័យឬក៏ន័យសាមញ្ញនោះទៀតគឺយើងចូលទៅដល់ជាប្រកាន់ច្បាស់អំពីលោកវិទូដែលព្រះអង្គសម្ដែងតើមានប្រមាណចំណុចហើយការជ្រួតជ្រាបឬក៏អត្តន័យនៃថាការដឹងច្បាស់នៅលោកតើក៏ព្រះអង្គដឹងច្បាស់យ៉ាងម៉េចពីព្រោះពាក្យថាលោកមួយម៉ាត់នេះមិនមែនសំដៅទៅលើប្រសងទេញោមគឺសំដៅទៅលោកដៅទៅលើយាជារូបដល់ចក្រវាលដៅទៅលើលោកទាំងអស់ទាំងអស់ហ្នឹងវាធំទូលាយរហូតដល់រោគព្រំដែនថា
្រឹមណានឹងឲ្យច្បាស់លាស់ហ្នឹងគឺពុំមានទៀតដល់លោកវិទូហ្នឹងចុះព្រះអង្គដែរមានពនាមថាលោកវិទូហ្នឹងព្រះអង្គដឹងច្បាស់នៅត្រៃលោកតើដឹងប៉ុណ្ណាយើងគិតសពេសពថ្ងៃអ្នកវិទ្យាសាស្ត្រប្រឹងណាស់ប្រឹងជប់ទាំងថ្ងៃมันតន់ដឹងច្បាស់នៅលោកហ្នឹងផងច្បាស់នៅលោកឋានមនុស្សលោកហ្នឹងផងហើយយើងមើលអំពីឋាននៃមនុស្សហ្នឹងថាมันច្បាស់សំបីតែយើងលើកថាសមុទ្រទៅចុះតើនៅក្នុងសមុទ្រមានសត្វអីខ្លះហើយមានរបស់មានតម្លៃឬក៏របស់ដែលជាមរតកដែលវាកប់ដែលវាធ្លាក់ដែលវាលិចចូលទៅក្នុងបាតសមុទ្រមានអីខ្លះហ្នឹងក៏ជ្រាបមិនបានច្បាស់ផងហើយនៅប្រទេសចិនគេកំពុងតែអភិវឌ្ឍយានដែលចុះទៅជ្រៅជាងគេចូលទៅក្នុងមហាសមុទ្រដើម្បីស្រាវជ្រាវអំពីជីវៈមានជីវិតនៅក្នុងបាតសមុទ្រហើយគេស្រាវជ្រាវអំពីផ្សេងទៀតហ្នឹងគេបានសាទរត្រេកអរដោយថាយាននោះចូលទៅជ្រៅជាងគេនៅក្នុងមហាសមុទ្រនៅក្នុងភពលោកយើងអត់មានយានណាចូលជ្រៅដូចចិនហ្នឹងហ្នឹងគាត់មកមួយផ្នែកហ្នឹងគឺមនុស្សចង់ដឹងអំពីលោកហ្នឹងឯងហើយលោកក្នុងមនុស្សដែលចង់ដឹងគឺជាពិសេសគឺចង់ដឹងអំពីឋានដែលយើងកំពុងទៅរស់នៅហើយចំពោះអ្នកវិទ្យាសាស្ត្រជឿនលឿនមួយចំនួនគេកំពុងសិក្សាអំពីឋានក្រៅដូចជាឋានប្រច័នឋានអង្គារអីហ្នឹងទៅនឹងដើម្បីគេដើម្បីឲ្យដឹងអីដើម្បីឲ្យដឹងច្បាស់ថាឋាននោះអាចរស់នៅបានអត់អីយ៉ាងហ្នឹងហើយចុះព្រះសម្មាសម្ពុទ្ធព្រះអង្គជាអ្នកដែលស្ថិតនៅក្នុងធម៌ដែលជាអ្នកបដិបត្តិនៅក្នុងធម៌ហើយក៏មានឈ្មោះថាលោកវិទូដែរនេះថាតើមានអត្ថន័យយ៉ាងម៉េចឬក៏ព្រះអង្គជាអ្នកសិក្សាអំពីរូបវិជាឬក៏ចក្រវាវិជាឬក៏យ៉ាងម៉េចបានគេសន្មតថាព្រះអង្គជាលោកវិទូដែលពាក្យមួយម៉ាត់នេះគឺពុំមាននរណាដែលទទួលបានទេញោមមកទស្សនវិទូមានទស្សនវិទូរូបវិទូកណិតវិទូមានប៉ុន្តែលោកវិទូដូចជាគ្មានទេអ្នកវិទ្យាសាស្ត្រនៅលើលោកយើងបើពីពុទ្ធសាសនាយើងមានតែព្រះពុទ្ធព្រះអង្គតែមួយហ្នឹងជាលោកវិទូបើក្រៅពីព្រះពុទ្ធទៅគឺព្រះដតីគេជាលោកវិទូដែរដូចនៅក្នុងគ្រឹះសាសនាគឺព្រះយេស៊ូវជាលោកវិទូសម្រាប់គេព្រះជាអ្នកបង្កើតលោកគឺលោកវិទូហើយចំពោះព្រះមហាម៉ាត់នៅក្នុងសាសនាអ៊ីស្លាមអីជាដើមហ្នឹងគឺសុទ្ធតែពាក់ព័ន្ធនឹងសាសនាលោកវិទូណាអត់សូវពាក់ព័ន្ធជាមួយវិជ្ជាសាស្ត្រចុះលោកវិទូនៅក្នុងពុទ្ធសាសនាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់មានព្រានាមមួយនឹងដែរតែវិជ្ជាយ៉ាងម៉េចបញ្ហាកម្មទាំងអស់ហ្នឹងមិនបន្តទៀតទេសូមរតនាគុណម្ចាស់ធម្មទរោដើម្បីធ្វើបទបរិយាយដូចតទៅគណៈសម្ពុទ្ធនិមន្តកណ្ដាលអបគុណគុណចាអំពីលោកវិទូជាព្រះនាមនៃព្រះសម្មាសម្ពុទ្ធតែយើងប្រែថាព្រះអង្គជ្រាបច្បាស់នៅត្រៃលោកត្រៃលោកគឺលោក3ហៅថាលោកវិទូអំពីលោកនឹងបើតាមទំនងអ្វីដែលកូនចាស់លើកឡើងនៅក្នុងអ្នកវិទ្យាសាស្ត្រគេចេះតែសិក្សាស្រាវជ្រាវមានភពអីខ្លះក្នុងលោកហ្នឹងមានភពណាភពប្រច័នហ្នឹងមនុស្សអាចរស់នៅបានអត់ដល់ភពអង្គាភពសុខភពហោះគឺភពច្រើនហើយបានឃើញបានដឹងថ្ងៃហ្នឹងថាអស្ចារ្យលោកហ្នឹងប៉ុន្តែមិនបានទៅដល់ផ្ទាល់ទេណា
ការសិក្សាតាមរបៀបវិទ្យាសាស្ត្រគឺមានបច្ចេកទេសដូចជាភពផ្សេងផ្សេងភពប្រច័ននេះគឺបានទៅដល់ផ្ទាល់ដោយអ្នកវិទ្យាសាស្ត្រនឹងទៅហើយធ្វើដំណើររាប់ឆ្នាំតម្រាំរាប់ខែរាប់ឆ្នាំតម្រាំទៅដល់ហើយភពផ្សេងផ្សេងទៀតនៅឆ្ងាយឆ្ងាយទៀតគឺត្រូវមានពេលវេលាប៉ុន្តែគេដឹងថាមានភពនឹងដឹងមានតាមរយៈអីបើទៅអត់ដល់ផងហើយឃើញមានអីខ្លះស្អីស្អីខ្លះហ្នឹងគឺដឹងតាមរបៀបម៉េចបើមនុស្សទៅមិនដល់ទេអញ្ចឹងគឺតាមលក្ខណៈបច្ចេកទេសនៃអ្នកវិទ្យាសាស្ត្រតាមរយៈនៃពន្លឺណាលបឿនពន្លឺដោយកាមេរ៉ាចាប់លបឿនចរាចរអញ្ចឹងញាតិញោមមើលផ្លូវណាដែលគេដាក់ចាប់លបឿនកំណត់លបឿនញាតិញោមបើកឡានលឿនលឿននេះគេដឹងណាកាមេរ៉ាគេចាប់គេចាប់ដឹងអាលបឿនប្រហែលមឺនម៉ានហ្នឹងគឺដឹងតើថាពន្លឺដែលជះទៅកាមេរ៉ាដែលចាប់បានហ្នឹងគឺវាគេធ្វើឲ្យករណីនៅក្នុងនេះហ្នឹងហ្មងកាមេរ៉ាហ្នឹងអាចបញ្ជាក់ថាលបឿនប៉ុណ្ណាគឺដឹងអត់មកចុះវាស់ផ្ទាល់ទេអត់ថាគីឡូម៉ែត្រលេខប៉ុណ្ណេះទៅដល់គីឡូម៉ែត្រលេខប៉ុណ្ណោះប្រើរយៈពេលប៉ុន្មានហើយសរុបទៅបានដឹងថាដឹងលបឿននឹងប៉ុណ្ណេះប៉ុណ្ណោះដោយសារចាប់ដើមពីនេះទៅគីឡូម៉ែត្រនេះទៅដល់កន្លែងគីឡូម៉ែត្រនោះរយៈពេលប៉ុណ្ណាគឺដឹងលបឿនមានន័យថាគីឡូម៉ែត្រក្នុងលបឿនក្នុងរយៈពេលប៉ុណ្ណាអានឹងថាលបឿនគិតជាម៉ែត្រក្នុងមួយរយៈពេលនាទីឬវិនាទីគីឡូម៉ែត្រក្នុងរយៈពេល1ម៉ោងអញ្ចឹងទៅអានឹងខ្នាតលបឿនគេគិតអញ្ចឹងហើយគេដឹងឲ្យម៉ាស៊ីនហ្នឹងគេគណនាយកចាប់តាមរយៈពន្លឺហ្នឹងដឹងបានតើភពផ្សេងផ្សេងនេះក៏របៀបហ្នឹងដែរហើយអានេះគ្រាន់តែដឹងព័ត៌មានខ្លះខ្លះអញ្ចឹងឯងដែលអាចដឹងថាភពផ្សេងផ្សេងនៅឆ្ងាយហ្នឹងគេដឹងបានមានស្ថានភាពបែបណាដឹងបានគឺតាមរយៈហ្នឹងមនុស្សទៅមិនដល់ទេមិនដែរគេដឹងតាមរយៈហ្នឹងហើយក៏គេរកមធ្យោបាយណាដើម្បីអាចទៅដល់តាមក្រោយទៀតអាហ្នឹងដឹងអញ្ចឹងហើយបានជ្រាបបានដឹងថតបានរូបភាពអីមកអស្ចារ្យវិទ្យាសាស្ត្រគឺថាអស្ចារ្យក៏ប៉ុន្តែមានរឿងមួយនៅក្នុងពុទ្ធសាសនាដែលទេវបុត្រមួយអង្គទូលសួរព្រះសម្មាសម្ពុទ្ធអស្ចារ្យជាងអ្នកវិទ្យាសាស្ត្រនឹងឆ្ងាយណាស់ប៉ុន្តែទៅពេលដល់អស្ចារ្យពេកអញ្ចឹងទៅនិយាយធម្មតាវិញណាទេវបុត្រមួយអង្គឈ្មោះហរោហិតាសៈរោហិតាសៈទេវបុត្ររោហិតាសៈទេវបុត្រនឹងពីមុនគាត់ទេវបុត្រនឹងជាមនុស្សទេ
ជាអស័យណាប៉ុន្តែបានមានឈានអភិញ្ញាទៅគាត់មានរិទ្ធអាចដើរបានឆ្ងាយឆ្ងាយគាត់ជាកូនព្រានព្រៃប៉ុន្តែបានបុះជាអស័យទៅបានសម្រេចឈានគាត់ដើរកាលនៅមនុស្សគាត់ដើរចង់ដឹងថាទីបំផុតនៃលោកមានប្រមាណគាត់ចង់ដឹងអញ្ចឹងហើយឥទ្ធិពលរិទ្ធអំណាចគាត់នឹងដោយអំណាចឈានរបស់គាត់នឹងអាចដើរមកជំហានមកចក្រវាលមកជំហានមកចក្រវាលញញុំយល់ចក្រវាលហ្នឹងឯងបើន័យថាមកផែនដីហ្នឹងវាមកចក្រវាលហ្នឹងវាមាន31ភូមិហ្នឹងណាបាយភូមិ4មនុស្ស1ទេវតា6ព្រំ16រូបព្រំអរូបព្រំ4ទៀតទៅប្រហែលណា16និង4 20 20កាមសុគតិមនុស្ស1ទេវតា6 7 7បូកអបាយភូមិ4 11 11បូក20 31ហ្នឹងហើយហៅថា1ចក្រវាលហើយមែនមានតែ1ចក្រវាលយើងហ្នឹងឯណាចក្រវាលរាប់មិនអស់ក្នុងលោកហ្នឹងគឺថាច្រើនរាប់មិនអស់ប៉ុន្តែត្រង់ថាចក្រវាលយើងនេះឈ្មោះថាមង្គលចក្រវាលគឺមានពុទ្ធត្រាស់ដឹងចក្រវាលដតៃគឺអត់មានទេអញ្ចឹងចក្រវាលដតៃច្រើនរាប់អស់ទេហើយរោហិតស័កអីសៃហ្នឹងគាត់ចង់ដឹងថាលោកនឹងមានប្រមាណនៅដល់ណាទៅទីបំផុតនឹងអស់ប្រមាណអញ្ចឹងគាត់ធ្វើដំណើរអស់100ឆ្នាំ100ឆ្នាំហ្នឹងគឺអត់មានសម្រាប់អីទេការងារគាត់មានតែបរិភោគអាហារហើយសម្រាប់ពេលដេកពួនឲ្យតិចតួចពេលពួកមនុស្សជាតិមនុស្សហ្នឹងគឺអត់មាននេះសូម្បីប្រពុតក៏ដោយព្រះអង្គយាងទៅសំដែងអភិធម្មនៅឋានតាវតឹងក៏ព្រះអង្គយាងមកបិណ្ឌបាតសោយចង្ហាន់អញ្ចឹងទេវតាអត់ដឹងឯទេវតាព្រោះមកយប់មួយថ្ងៃគេឋានតាវតឹងស្មើ100ឆ្នាំយើងនេះអញ្ចឹងគេអត់មានកម្រាក់ដល់ណាទេប៉ុន្តែព្រះសម្មាសម្ពុទ្ធគឺព្រះអង្គទ្រង់សោយចង្ហាន់រាល់ថ្ងៃអញ្ចឹងពុទ្ធនិមិត្តសំដែងធម៌ហ្នឹងទៅសំដែងធម៌អភិធម្មហ្នឹងទៅហើយព្រះអង្គក៏ទ្រង់យាងមកបិណ្ឌបាតហើយសោយចង្ហាន់បិណ្ឌបាតហ្នឹងហើយក៏យាងទៅឋានតាវតឹងហ្នឹងវិញអ្នកទេវតាអត់ដឹងទេពពួកទេវតានោះព្រោះធម្មតាសរីរាង្គអត្តភាពនឹងគឺជាមនុស្សត្រូវការមានពេលសម្រាកហើយត្រូវការអាហារយ៉ាងច្រើនអត់ច្រើនណា7ថ្ងៃអីល្មមអញ្ចឹងបានលោកចូលនរោត្តមសមាបត្តិត្រឹម7ថ្ងៃ7ថ្ងៃអញ្ចឹងនរោត្តមសមាបត្តិព្រះអនាគាមីបុគ្គលហើយនិងព្រះអរហន្តដែលមានសមាបត្តិ8អាចចូលរត់សមាបត្តិបានស្ទាត់ជំនាញហ្នឹងហើយយ៉ាងច្រើនបាន7ថ្ងៃអញ្ចឹងហួសវិញហ្នឹងយ៉ាប់អត់
អត់អត់ដែលឮថាបានដល់រហូត8ទេណាអញ្ចឹងចេញមកវិញឃ្លានណាណាព្រោះរាងកាយមនុស្សហ្នឹងហើយអញ្ចឹងរោហិតសៈអីសីនេះក៏គាត់ត្រូវការបរិភោគអាហារត្រូវការសម្រាកត្រូវការបន្ទោបងអចរបស្សវៈរួចទៅកិច្ចការងារប៉ុណ្ណឹងសម្រាប់ដែលអត់ធ្វើដំណើរប៉ុណ្ណឹងហើយក្រៅពីហ្នឹងដើររហូតដើរហ្នឹងដើរហ្នឹងមិនមែនដើរយើងជើងថ្មើរជើងយើងធម្មតាបន្តិចតួចទេមកចំហៀនមកគាត់មកចក្រវាលអញ្ចឹងចេញពីកដាប់ចក្រវាលយើងនេះទៅចក្រវាលមួយគាត់ដើរតែមិនហ៊ានទេអញ្ចឹងចក្រវាលដីទៀតគឺមកចំហៀនមិនហ៊ានដល់ហើយប្រហែលចំហៀនដើរ100ឆ្នាំទីបំផុតគាត់អត់ដឹងថាលោកចក្រវាលនៅត្រឹមណាទៀតបានអស់អត់ដឹងទេគាត់ត្រូវអស់ជីវិតមុនក្នុងចន្លោះនៃការធ្វើដំណើរហ្នឹងរួចក៏មកប្រេសិនធីក្នុងចក្រវាលនេះវិញតកាជាទេវបុត្រហ្នឹងហើយបានចុះមកទូសួរព្រះសម្មាសម្ពុទ្ធហ្នឹងហើយទូសួរថាលោកនៃចក្រវាលហ្នឹងមានទីបំផុតនៅត្រឹមណាណាអាចដើរដោយថ្មើរជើងហ្នឹងបានដល់ទីបំផុតនៃលោកហ្នឹងទេទូសួរព្រះអង្គព្រះអង្គក៏ត្រង់ត្រាស់ឆ្លើយសេចក្តីហ្នឹងក្នុងវិសុទ្ធមគ្គក៏លោកលើកមកដែលលោកបញ្ជាក់នៅក្នុង3.42 នេះញញុំមើល3.ហ្នឹងដឹងហ៎រឿងរោហិតសៈទេវបុត្រហ្នឹងគាត់មានឈានអាចដើរបានទូសួរព្រះអង្គត្រង់ឆ្លាស់ឆ្លើយត្រាស់ឆ្លើយថាទីបំផុតនៃលោកបុគ្គលមិនគប្បីដល់ដោយការដើរដោយថ្មើរជើងក្នុងកាលណាម្ដងឡើយមិនអត់អាចនឹងដើរដោយថ្មើរជើងឲ្យដល់ទេទីបំផុតនៃលោកបុគ្គលមិនគប្បីដល់ដោយការដើរដោយជើងក្នុងកាលម្ដងណាឡើយមួយទៀតការមិនបានដល់ទីបំផុតនៃលោកឈ្មោះថាមិនបានរួចចាក់ទុកឡើយបងត្រាស់ឆ្លើយអញ្ចឹងវិញការមិនទាន់ដល់នៅទីបំផុតនៃលោកឈ្មោះថាមិនទាន់បានរួចផុតចាក់ទុកឡើយព្រោះហេតុដូច្នោះព្រះដ៏មានភាកព្រះអង្គទ្រង់ជ្រាបច្បាស់នៅលោកទ្រង់មានបញ្ញាល្អទ្រង់ដល់នៅទីបំផុតនៃលោកញាតិញោមស្ដាប់តនេះការមិនដល់នៅទីបំផុតនៃលោកឈ្មោះថាមិនបានរួចផុតចាក់ទុកឡើយព្រោះហេតុនោះព្រះមានប្រភាកព្រះអង្គជ្រាបច្បាស់នៅលោកទ្រង់មានបញ្ញាល្អទ្រង់ដល់នៅទីបំផុតនៃលោកទ្រង់ប្រព្រឹត្តចប់ព្រហ្មចរិយាហើយទ្រង់មានបាបរងាប់បងហើយទ្រង់ជ្រាបច្បាស់នៅទីបំផុតនៃលោកទ្រង់មិនប្រាថ្នានៅលោកនេះនិងលោកខាងមុខឡើយពេលដែលបងទ្រង់ត្រាស់អញ្ចឹងរោហិតសៈទេវបុត្រជ្រះថ្លាមកពាក្យនឹងត្រូវអធិស្ឋានរបស់ទេវបុត្រនឹងខំធ្វើដំណើរមកជំហានមក
មួយចក្រវាលមួយជំហានមួយចក្រវាលហើយអត់អត់ដល់ទីបំផុតនៃលោកឯងអាហ្នឹងចង់សំដៅដល់លោកចក្រវាលដែលទេវវត្តសួរហ្នឹងគឺលោកចក្រវាលនោះធម្មតាទៅដល់ណាមិនអស់ចំនួនចក្រវាលហ្នឹងដល់ព្រះអង្គទ្រង់ត្រាស់ឆ្លើយនេះចម្លើយនេះបុគ្គលមិនអាចដល់នៅទីបំផុតនៃលោកដោយការដើរដោយថ្មើរជើងទេអត់អាចទេសូម្បីតែលោកចក្រវាលហ្នឹងក៏ដោយកាលណាមិនដល់ទីបំផុតនៃលោកកន្លែងនេះការមិនទាន់ដល់នៅទីបំផុតនៃលោកអាហ្នឹងលោកអីគេដែលបងទ្រង់ឆ្លើយនេះគឺសង្ខារលោកកាលណាមិនទាន់ដល់ទីបំផុតនៃលោកមានន័យថាមិនទាន់ដល់នៅសង្ខារលោកអត់ទាន់បានពលត្រូវមិនទាន់បានដល់ឈ្មោះថាមិនទាន់បានរួចផុតចាកទុកឡើយព្រោះហេតុនោះព្រះមានព្រះភ័ក្រព្រះអង្គជ្រាបច្បាស់នៅលោកព្រះអង្គមានបញ្ញាល្អត្រង់ដល់នៅទីបំផុតនៃលោកត្រង់ប្រព្រឹត្តចប់ព្រហ្មចរិយធម៌ត្រង់ប្រព្រឹត្តចប់នៅព្រហ្មចរិយហើយអានេះសំដៅទៅលើអីនេះតែព្រះអង្គត្រង់ត្រាស់ថាក្នុងបីដកហ្នឹងថាប្រព្រឹត្តចប់នៅព្រហ្មចរិយហើយនេះស្អីគេហ្នឹងគឺសំដៅដល់កិច្ចសោឡាសកិច្ចណាសោឡាសកិច្ចកិច្ច16គឺបានបញ្ចប់ណាបានបញ្ចប់ហើយបានជាព្រះអរហន្តហើយណាអញ្ចឹងព្រហ្មចរិយហ្នឹងប្រព្រឹត្តចប់ហើយត្រង់បានត្រង់មានបាបរងាប់បងហើយបានន័យថាបន្សាប់បងរងាប់បងនៅបាបអស់ហើយព្រះអង្គជ្រាបច្បាស់នៅទីបំផុតនៃលោកត្រង់មិនត្រេកអរក្នុងលោកនេះនិងលោកខាងមុខលោកនេះក៏អត់មានអ្វីឲ្យព្រះអង្គជាប់ចំពាក់មានបំណងផងវត្តណាដោយសេចក្តីពេញចិត្តកប់ចិត្តដោយកិលេសណាមួយឲ្យជាប់ស្អិតក្នុងលោកនេះក៏អត់ហើយលោកខាងមុខទៀតដែលនឹងទៅបដិសន្ធិទៀតក៏មិនមានបំណងអស់នៅតណ្ហាហ្នឹងបងត្រង់ត្រាស់ចឹងហ៎បានដល់ស្រីជ្រះថ្លាដល់ទេវបុត្រនោះនឹងរួមទាំងអតកថាលោកបញ្យលក្នុងបៃតងអត់មានឃើញថាទេវបុត្រនឹងដើរជំហាននឹងមិនទេប៉ុន្តែអតកថាលោកបញ្យលមើលថែមទៀតអតកថាក្នុងបៃតង42ហ្នឹងមើលកន្លែងរុហិតអីស្អីហ្នឹងទៅរួចតទេវបុត្រហ្នឹងគឺលោកបញ្យលហ៎មកចំហៀនមកចាក់កវ៉ាមកចំហៀនមកចាក់កវ៉ាកញ្ញាអ្នកវិទ្យាសាស្ត្របានភពប្រច័នមួយហ្នឹងឥឡូវហ្នឹងកំពុងតែទេសចរអ្នកមានសទ្ធិមហាសទ្ធិច្រើនអីទៅទេសចរនៅឋានប្រច័នតាមយានអវកាសស្រុកមនុស្សយើងក៏ដើរទៅទៅណាឆ្ងាយកន្លែងណាទៅអាមេរិកទៅអីទៅធ្វើតេស្តខ្មែរយើងធ្វើតេស្តអីមានអ្នកតនីអីយ៉ាប់យើងម៉ត់ចត់អីនោះមិនបានទៅគ្រាន់តែមនុស្សដូចគ្នាផងហើយតម្រាំទៅឋានប្រច័នទៀតដល់ដល់ចំណាយធនធាននឹងច្រើនអស់ច្រើនអានឹងបានទៅមើលផ្ទាល់ណាមានអីខ្លះអីខ្លះចឹងទៅក៏យើងគិតថាអស់ចាអ្នកវិទ្យាសាស្ត្របកការទូរស័ព្ទឧបករណ៍វិទ្យាសាស្ត្រផ្សេងផ្សេងដែលយើងទៅអ្នកតលោកគ្នាបាននេះគឺអស្ចារ្យប៉ុន្តែ
អ្វីដែលអស្ចារ្យជាងនឹងដោយរោហិតទេទេវបុត្រឯនេះគឺការនៅជាមនុស្សជាអស័យហ្នឹងគឺគាត់អស្ចារ្យខ្លាំងមែនតើណាមកជំហានមកចក្រវាលមកជំហានមកចក្រវាលមិនភពនៅក្នុងចក្រវាលមួយមួយយើងសិក្សាច្រើនសាវស្រាវជ្រាវណាភពប្រច័នភពអង្គាភពណែព្រះអាទិត្យអីហ្នឹងគឺក្នុងលោកនេះក្នុងចក្រវាលនេះឯងតែទេវបុត្រនេះអស័យនេះគឺមិននៅសង្ស័យនៅរចក្រវាលក្នុងនេះទេចក្រវាលនេះវាដូចទៅវាហោះចង់ដឹងចក្រវាលទៅទីទៀតទៅឲ្យដើម100ឆ្នាំនឹងប្រមាណជំហានមួយជំហានមួយចក្រវាលមួយជំហានមួយចក្រវាលឲ្យអត់អស់រាប់មិនអស់ជំហានឲ្យហ្នឹងគឺមិនអស់ចក្រវាលហ្នឹងទេច្រើនណាទីបំផុតទៅក៏អស់ជីវិតទៅចុតិមកបដិសន្ធិក្នុងចក្រវាលនេះវិញណាអាហ្នឹងគឺជាចំណុចអស្ចារ្យហើយអស្ចារ្យជាងនឹងទៀតគឺថាខ្ពស់ជាងនឹងទៀតឆ្ងល់មកសួរព្រះអង្គព្រះអង្គថាមិនអាចដល់ទីបំផុតនៃចក្រវាលដោយការដើរដោយថ្មើរជើងនឹងទេប៉ុន្តែបុគ្គលបើមិនដល់នៅទីបំផុតនៃលោកគឺមិនបានរួចផុតឈ្មោះថាមិនរួចផុតអំពីសេចក្តីទុក្ខទេអញ្ចឹងព្រះអង្គត្រាស់អញ្ចឹងឯងអញ្ចឹងទេវបុត្រសួរលោកគឺចក្រវាលទេថាមានប្រមាណតំណានទៅអស់តែព្រះអង្គឆ្លើយមកវិញគឺឆ្លើយសង្ខាររលោកប៉ិនមិនមែនបានថាព្រះអង្គមកវៀងអត់ចេះនឹងចក្រវាលនឹងទេមានប្រមាណព្រះអង្គមិនមិនដឹងទេតែព្រះអង្គឆ្លើយនេះគឺឆ្លើយសង្ខាររលោកកាលណាបុគ្គលមិនដល់ទីបំផុតនៃលោកឈ្មោះថាមិនដល់មិនបានរួចផុតចាក់ទុកឡើយតែព្រះតថាគតជ្រាបច្បាស់នៅលោកនៅទីបំផុតនៃលោកព្រះអង្គទ្រង់ប្រព្រឹត្តប្រមចរិយាហើយរំងាប់បងនៅបាបហើយយើងស្ដាប់មិនដូចអត់ស៊ីនៃមួយគ្នាហាក់ដូចត្រាស់មកឆ្កួយមកពំវៀងបំវែងដាននៅសំណួលទៀតតែទេវបុត្រនោះជ្រះថ្លាច្បាស់ណាស់ព្រះអង្គចេះអតថាលោកវែងញែកណាសួរលោកចក្រវាលទេប៉ុន្តែព្រះអង្គឆ្លើយអំពីទាញមកវិញលោកនឹងដែរប៉ុន្តែលោកសង្ខាររលោកហើយសង្ខាររលោកនេះអត្តន័យបើរៀបរាប់តាមសក្តិបញ្ញុលនៅក្នុងប្រស្នាត្រៃគុណក៏ញាតិញោមខ្លះក៏លំបាកក្នុងការយល់តើញាតិញោមរៀនផ្នែកអវិធម្មទៅបានមើលទៅយល់វិសុទ្ធមគ្គក៏ដោយហើយលោកអ្នកបញ្យលនឹងបើអត់រៀនអវិធម្មក៏មិនដឹងយកបញ្យលមិនកើតដែរកន្លែងហ្នឹងទោះតែមានដើមទុនណាញោមតិចទៀតនឹងរៀបរាប់អំពីលោកហ្នឹងថាលោកទាំងអស់បងជ្រាបច្បាស់មិនត្រឹមតែលោកទេប៉ុន្តែដែលទ្រង់ប្រណិមថាលោកវិទូព្រះអង្គជ្រាបនៅត្រៃលោកគឺរួមចូលមកគឺមានទិសដៅ3ហ្នឹងហើយ3ហ្នឹងស្អីខ្លះណាមិញស្គាល់ពីរយតទេវតសួរគឺសំណួរលោកចក្រវាល1ក្នុងអត្តន័យ1ក្នុងចំណោមហ្នឹងឯងព្រះអង្គទ្រង់ត្រាស់ឆ្លើយគឺសង្ខាររលោកបានលោក2នៅសល់លោក1ទៀតគឺលោកអីអញ្ចឹងក្នុងចំណោមលោកទាំងអស់គឺ
ព្រះអង្គជ្រាបច្បាស់នៅត្រៃលោកញាណញោមសូត្រមានតែប៉ុណ្្នឹងណាញាណញោមសូត្រប្រែណាលោកវិទូទ្រង់ប្រណិមថាលោកវិទូព្រោះព្រះអង្គជ្រាបច្បាស់នៅត្រៃលោកហើយអនុត្តរោតែហ្មងអញ្ចឹងត្រៃលោកនឹងដឹងលោក3លោក3នឹងស្អីប្រយ័ត្នច្រឡំញាណញោមព្រោះខ្លួនឯងធ្លាប់គិតច្រឡំគិតថាត្រៃលោកលោក3លោក3នឹងសំដៅដល់ភព3កាមភពរូបភពអរូបភពប៉ណ្ណឹងតាមពិតមែននៃនឹងទេមែននៃក្នុងភព3នឹងឯងភពតូចភពធំកាមភពរូបភពអរូបភពនឹងទេភព3នឹងគឺអាលោក3នឹងគឺទី1សង្ខារលោកចាប់ដើមសង្ខារលោកទី2សត្វលោកទី3អោកាសលោកអេនិយាយពីកណ្ដាលមិញថាលោកចក្រវាលមួយហើយនឹងសង្ខារលោកមួយឥឡូវទៅជា3នេះសង្ខារលោកសត្វលោកអោកាសលោកអញ្ចឹងវាពាក្យនឹងវាផ្សេងទៀតណាញញឹមក៏បីជ្រាបអញ្ចេះអោកាសលោកហ្នឹងគឺសំដៅដល់លោកចក្រវាលហ្នឹងហើយដូចជាភេជ្ជៈអញ្ចឹងចក្រវាលមួយមានទីតាំងកន្លែងដែលឃុំឋានមនុស្សយើងនៅកន្លែងណាទេវតានៅឯណាទេវតា6ជាន់នៅណាជាន់លើគ្នានៅកពស់ទៅផុតពីទេវតាជាន់ទី6នឹងទៅអីទៀតមានព្រំបឋមឈានព្រំភូមិរួចទៅទុតិយឈានភូមិទៅលើទៀតទៅតតិយឈានភូមិទៅរហូតដល់ហូហែទៅអរូបព្រំទៅតាមជាន់តាមឋានឲ្យក្រោមទៅមកអបាយភូមិអាហ្នឹងចក្រវាលមួយហើយចន្លោះនៃចក្រវាលហ្នឹងគឺវាមានទឹកមានខ្យល់អីចឹងទៅណាកណ្ដឹងបានន័យថាឱកាសមានន័យចន្លោះទីគឺថាលោកចក្រវាលកន្លែងដែលរាប់មិនអស់ណាចក្រវាលមួយរាប់អស់ឯង10000ចក្រវាល10000លោកធាតុគ្រាប់លឺឯង10000លោកធាតុហ្នឹងក៏ក្រើកញាប់ញ័រអីចឹងណាអាហ្នឹងគឺតាក់ទងជាមួយនឹងចក្រវាលហ្នឹងឯងហ្នឹងហើយច្រើនអញ្ចឹងលោកចក្រវាលព្រះអង្គជ្រាបមិនត្រឹមជ្រាបឋានប្រច័នឋានអង្គាឋានស្អីព្រះអាទិត្យនឹងប៉ុណ្ណឹងទេអាហ្នឹងគ្រាន់តែក្នុងចក្រវាលនេះទេចក្រវាលទៅមានសភាពបែបហ្នឹងដែរហ្នឹងណាឥឡូវសង្ខារលោកនេះសំដៅដល់អីណាទី1ព្រោះលោក3ទី1សង្ខារលោកទី2សត្វលោកទី3ឱកាសលោកទ្រង់ប្រណិមថាលោកវិទូព្រះអង្គទ្រង់ជ្រាបច្បាស់នៅត្រៃលោកនេះអញ្ចឹងកាលណាយើងសូត្រអញ្ចឹងអត់ដឹងន័យបងដឹងន័យថាត្រៃលោកហ្នឹងអីគឺលោក3ត្រៃហ្នឹងគឺ3ហ្នឹងហើយសង្ខារលោកសត្វលោកនិងឱកាសលោក3នេះឥឡូវសង្ខារលោកបានដល់អីសង្ខារនេះគឺមានន័យថាលោកដែលកើតដោយការតាក់តែងបានដល់ស្អីខ្លះ
បើលោកក្នុងលោកបញ្ញុលនៅក្នុងប្រាថ្នាត្រៃគុណលោករាប់1 2 3 1 2 3 4លោកលោក1ឧទាហរណ៍លោក1ណាវិតតែងហ្មងលោក1គឺសត្វលោកទាំងឡាយកើតឡើងអាស្រ័យអាហារណាអាហារអញ្ចឹងលោករាប់1ណាសัพពេសត្តាអាហាររដ្ឋរដ្ឋតិកាណាណាគឺរាប់1ហើយអានឹងកັບឡង្កកបលង្ការាហាណាអាហារដែលបរិភោគហ្នឹងអាបំនូតអាហារហ្នឹងបរិភោគទៅហ្នឹងហៅថាលោក1អទី2លោក2ក្នុងសង្ខារលោកដែរហ្នឹងគឺនាមរូបនាមរូបគឺនាមមួយរូបមួយណាលោកគឺក្នុងកាយហ្នឹងឯងក្នុងអត្តភាពរបស់យើងហ្នឹងវាមាននាមមានរូបមានចិត្តចិត្តសឹកហ្នឹងអាហ្នឹងហៅនាមហើយរូបកាយទាំងមូលហ្នឹងហៅថារូបណាហ្នឹង2រាប់2នាមរូបដល់រាប់3រាប់3គឺតកតងវេទនាវេទនា3សុខវេទនាទុក្ខវេទនាអទុក្ខមសុខវេទនាវេទនានេះគឺកើតដោយកើតឡើងដោយបច្ច័យដែរជាសង្កតធរណាអញ្ចឹងលោកនឹងគឺកើតឡើងដោយការតតែងណាជាសង្ខារលោកនឹងលោក3លោក4អីលោក4គឺអាហារ4កម្លាំងការាហាមโนសញ្ចេតនាហាភាសាហាវិញ្ញាណហាកម្លាំងការាហាអាហារបំនូតបាយមិញអាហារនេះណាដុំបំនូតអាហារដែលយើងបរិភោគទៅណាអភាសាហាបានដល់ភាសាភាសានឹងជាអាហារណាភាសាហាមโนសញ្ចេតនាហាបានដល់ចេតនាណាមានចេតនាវាយើងប្រើថាមានមโนសញ្ចេតនាក៏រាប់អានគ្នាអីចឹងណាមានមโนសញ្ចេតនាឬក៏រឿងអីរឿងអរិញប្រឡោមលោករឿងស្នេហារឿងអីពោពេញដោយមโนសញ្ចេតនាចឹងមានចេតនាអាហ្នឹងគឺបានដល់ចេតនាចេតនាហ្នឹងគឺមโนសញ្ចេតនាហាណានឹងមួយទៀតនោះគឺវិញ្ញាណអាហារបានដល់វិញ្ញាណណាវិញ្ញាណហ្នឹងគឺ4ណាលោក4គឺសង្ខារលោក4គឺបានដល់អាហារ4ហ្នឹងហោះ5សង្ខារលោក5គឺបានដល់ឧបាទានខន្ធ5ឧបាទានខន្ធ5មានរូបពោឧបាទានខន្ធ1វេទនាឧបាទានខន្ធទី3សញ្ញូបាទានខន្ធទី4សង្ខារោបាទានខន្ធទី5វិញ្ញាណោបាទានខន្ធញញុំនឹងច្បាស់អង្គធរណាណានោះគឺទាល់តែបានរៀនដែរអាហ្នឹងគាត់រៀបរាប់ទ្រុសទ្រុសទេរាប់លម្អិតទៅក៏ស្ដាប់បានខ្លះសម្រាប់ញញុំនេះបានរៀនណាប៉ុន្តែជាចំណុចមួយល្អដែរបើរៀបរាប់ទៅក៏គង់ថាអាចផ្ទាំងផ្លត់យ៉ាងណាយើងគង់មានញាតិញោមថាចេះគង់ចាស់ចេះទៅអាចកែតម្រូវកែសម្រួលលោផ្លត់ឡើយនេះវាជាចំណុចមួយញាតិញោមមិនទាន់ចេះក៏ប្រឹងស្ដាប់ចំណាំទុកហ្នឹងហើយឧទាហរណ៍ថាឥឡូវឧបាទានខន្ធ5ហ្នឹងឧបាទានខន្ធមិនមែនសំដៅដល់ឧបាទានទូអង្គធរឧបាទានហ្នឹងទេណា
អានេះជាអារម្មណ៍នៃឧបាទានរូបោឧបាទានខណ្ឌមិនរូបនឹងជាអារម្មណ៍នៃឧបាទាននៃការប្រកាន់វេទនូឧបាទានខណ្ឌនេះគឺវេទនាអាការសោយអារម្មណ៍ជាសុខទុក្ខនឹងនាំឲ្យមានការប្រកាន់ឧបាទាននេះណាអញ្ចឹងឧបាទានខណ្ឌ5បាទានខណ្ឌ5ហ្នឹងក៏ជាទុកដែរណារួមបំប្រួញណាផងសម្ដែងក្នុងធម្មចក្រនោះអញ្ចឹងសង្ខារលោក5គឺឧបាទានខណ្ឌ5ហ្នឹងឯងដល់6គឺសង្ខារលោក6គឺសំដៅយកអាយតនៈ6ខាងក្នុងណាលោករាប់យកអញ្ចឹងណា7អីសង្ខារលោក7គឺវិញ្ញាណតិ7មានន័យថាវិញ្ញាណដែលមានវិញ្ញាណតិគឺការមានវិញ្ញាណដែលទីតាំងនៃវិញ្ញាណឧទាហរណ៍អញ្ចេះទីហោថានេនតកាយអេកតសញ្ញៃអាហ្នឹងជាវិញ្ញាណតិមួយវិញ្ញាណតិមួយនេនតកាយឯកតសញ្ញ័យប្រែមកថាមានកាយផ្សេងគ្នាមានសញ្ញាដូចគ្នាប្រែអញ្ចឹងប៉ុន្តែឲ្យយល់ន័យថាសំដៅទៅលើអីសំដៅលើពួកសត្វទាំងឡាយណាដែលមានកាយផ្សេងផ្សេងគ្នារូបកាយតែបដិសន្ធិវិញ្ញាណអាសញ្ញានឹងគឺសញ្ញាបដិសន្ធិវិញ្ញាណនឹងដូចគ្នាមានន័យថាបដិសន្ធិដោយចិត្តតែមួយប្រភេទនឹងទេដូចជាអបាយភូមិ4នរោប្រែតអសុរកាយតិរិឆាន4នេះញញុំមើលតិរិឆានប្រែតរូបកាយខុសគ្នារូបកាយខុសគ្នាហើយនានតកាយអេសញ្ញាបដិសន្ធិអេកតសញ្ញៃគឺសំដៅយកសញ្ញាបដិសន្ធិឯកតសញ្ញ័យបដិសន្ធិតែចិត្តមួយដួងទេធ្វើកិច្ចបដិសន្ធិក្នុងអបាយភូមិណាក៏ដោយនរោក៏ដោយប្រែតក៏ដោយតិរិឆានក៏ដោយអសុរកាយក៏ដោយ បដិសន្ធិដោយអកុសលវិបាកតែមួយដួងទេមនោធាតអមនោវិញ្ញាណធាតអកុសលវិបាកមនោវិញ្ញាណធាតនិយាយប៉ុណ្ណេះដឹងចំគឺបានដល់ឧបេខាសន្តិរណៈនោះកាលណានិយាយចឹងញាតិញោមអ្នករៀនដឹងអកុសលវិបាកទាំងអស់7មាន7ទេអញ្ចឹងវាមានចក្ខុវិញ្ញាណសោតវិញ្ញាណឃានវិញ្ញាណជីវហាវិញ្ញាណកាយវិញ្ញាណ5សម្មតិឆណៈមួយទៀត6សន្តិរណៈមួយទៀតអាទី7នេះសន្តិរណៈនេះសន្តិរណៈហ្នឹងវាធ្វើកិច្ចច្រើនវាធ្វើសន្តិរណៈកិច្ចផងវាធ្វើបដិសន្ធិកិច្ចផងធ្វើភវង្គកិច្ចផងចុតិកិច្ចផងឃើញទេសន្តិរណៈបដិសន្ធិភវង្គចុតិបានមកហើយ4ណាហើយកិច្ចមួយទៀតណែតតិលមណៈកិច្ចណាអញ្ចឹងបដិសន្ធិភវង្គចុតិសន្តិរណៈកិច្ច4នឹងតតិលមណៈកិច្ច
ធ្វើបានកិច្ច5ច្រើនជាងគេឧបេខាសន្តិណៈ2ដួងហ្នឹងគឺធ្វើកិច្ចបានច្រើនជាងគេអញ្ចឹងរៀបរាប់នេះគាត់ឲ្យជាដំណឹងទោះទ្រុះចំណាំថាចិត្ត1ហ្នឹងឯងដែលធ្វើកិច្ចក្នុងអបាយភូមិ4ហ្នឹងគឺអត់មានចិត្តច្រើនសូម្បីតែអកុសលវិបាកអបាយភូមិគឺបដិសន្ធិដោយអកុសលវិបាកជាផលរបស់អកុសលកម្មឲ្យទៅនឹងឲ្យទៅនឹងមានចិត្តតែ1ទេធ្វើកិច្ចបដិសន្ធិបដិសន្ធិដោយចិត្តតែ1ទេគឺឧបេខាសន្តិរណៈនឹងឯងដែលជាអកុសលវិបាកអានឹងបញ្ជាក់ចឹងឬក៏ថាអកុសលវិបាកមโนវិញ្ញាណធាតុព្រោះវិញ្ញាណធាតុទាំងអស់វាមាន7ណាចក្ខុវិញ្ញាណធាតុសោតវិញ្ញាណធាតុខៀនវិញ្ញាណធាតុជីវហាវិញ្ញាណធាតុកាយវិញ្ញាណធាតុមโนធាតុមโนវិញ្ញាណធាតុអញ្ចឹងញោមដែលអត់ដែលដឹងសោះគឺពិបាកស្ដាប់7អញ្ចឹងណាអញ្ចឹងអាចុងក្រោយគេហ្នឹងអកុសលវិបាកមโนវិញ្ញាណធាតុកាលណានិយាយអញ្ចឹងដឹងហ่ะដឹងថាចិត្តណាហើយបើថាអកុសលវិបាកមโนធាតុអាហ្នឹងដឹងសំដៅចិត្តអីហ่ะគឺសមរិច្ឆណៈសមរិច្ឆណៈចិត្តហើយសមរិច្ឆណៈចិត្តនេះគឺមកពីចិត្តហ្នឹងវាធ្វើកិច្ចសមរិច្ឆណៈកិច្ចទទួលនៅអារម្មណ៍ដល់សន្តិរណៈនេះគឺធ្វើសន្តិរណៈកិច្ចពិចារណាអារម្មណ៍អញ្ចឹងឈ្មោះចិត្តនឹងហៅទៅតាមកិច្ចដល់មโนវិញ្ញាណធាតុគឺមានន័យថាទទួលអារម្មណ៍បានច្រើនហួសអំពីបញ្ចារម្មណ៍វាអាចទទួលនៅធម្មារម្មណ៍បានហើយចិត្តណាទទួលធម្មារម្មណ៍បានគឺសុទ្ធតែជាមโนវិញ្ញាណធាតុដែរដូចសម្មរិច្ឆន្ទៈឯងទទួលធម្មារម្មណ៍មិនបានអានឹងហៅថាមโนធាតុទៅវាទទួលបាន5ដល់ចក្ខុវិញ្ញាណធាតុតែមួយហ្នឹងឯងគឺទទួលបានតែអារម្មណ៍មួយធាតុហ្នឹងគឺវាត្រតុងទទួលបានតែអារម្មណ៍មួយហ្នឹងគឺរូបារម្មណ៍ហ្នឹងដឹងប៉ុណ្្នឹងឯងអញ្ចឹងអញ្ចឹងនិយាយហ្នឹងគាត់ថាបែកវែកហ្នឹងចង់បច្ចៈបយលខ្លះខ្លះតកតងមេរៀនហ្នឹងអញ្ចឹង7លោកសង្ខារលោក7គឺវិញ្ញាណដ្ឋិតិ7លោកជាឧទាហរណ៍ដូចជានេនតកាយៈអេកតសញ្ញ័យមានន័យថាកាយផ្សេងគ្នាតែសញ្ញាដូចគ្នាណាក្នុងអបាយភូមិលើកបច្ចៈរាងកាយផ្សេងគ្នាតែបដិសន្ធិមានតែបដិសន្ធិគឺសញ្ញាដូចគ្នាសញ្ញាបដិសន្ធិនឹងឯងដូចគ្នាឧបេខាសន្តិរណៈអកុសលបាកនឹងឯងនេះធ្វើកិច្ចបដិសន្ធិក្នុងអបាយភូមិ4ណាក៏ដោយអោលើកមួយទៀតទៅទី2នេនតកាយៈនេនតសញ្ញ័យកាយផ្សេងគ្នាបដិសន្ធិក៏ផ្សេងគ្នាមានសញ្ញាបដិសន្ធិផ្សេងគ្នាទៀតណាអញ្ចឹងណាបានដល់អីគេមនុស្សយើងទេវតាឥឡូវគាត់ថាមនុស្សមួយនេះមនុស្សកាយខុសគ្នាទាំងអស់នេនតកាយៈកាយផ្សេងផ្សេងគ្នាញ៉ាញ់ញុំកំពុងមើលនឹងខុសគ្នាទាំងអស់រូបរាងកាយខុសគ្នាទាំងអស់មើលអត់ច្រឡំគ្នាទេណាប្រុសក៏ខុសគ្នាស្រីក៏ខុសគ្នាប្រុសហើយស្រីក៏នឹងខុសគ្នាមានកាយផ្សេងផ្សេងគ្នាបដិសន្ធិដោយសញ្ញាក៏ផ្សេងផ្សេងគ្នាដែរនេនតសញ្ញ័យសញ្ញាបដិសន្ធិក៏ខុសគ្នាដែរជួនកាលបដិសន្ធិដោយមហាវិបាកដួងទី1
អរអ្នកខ្លះទៀតប្រិយសន្ធិដោយមហាវិបាកដួងទី2អញ្ចឹងណាចឹងហើយបានជាគ្រឿងសម្គាល់ខ្លះយើងដឹងខ្លះខ្លះដឹងដឹងនឹងដឹងមិនប្រកបទេគ្រាន់ថាជាការសន្និដ្ឋានក្រៅផ្លូវការព្រាលព្រាលណាថាណានាល្ងងល្ងងអីដូចប្រិយសន្ធិដោយទ្វិហេតកៈអញ្ចឹងទៅឆោតឆោតអញ្ចឹងអត់មានបញ្ញាអញ្ចឹងអ្នកណាយើងឆ្លាតទៅថាអូអ្នកនឹងប្រិយសន្ធិដោយតែហេតកៈមានតែហេតុកៈបដិសន្ធិហៅថាសច្ចតកបញ្ញាបញ្ញាពីកំណើតមកអាបញ្ញាពីកំណើតហ្នឹងគឺបដិសន្ធិដោយបញ្ញាមហាវិបាកញាណសម្មយុទ្ធយេឃើញទេអញ្ចឹងមហាវិបាក8ហ្នឹងគឺខ្លះក៏មានបញ្ញាខ្លះក៏អត់បញ្ញាមានបញ្ញា4ប្រកបដោយពេខា2ប្រកបដោយសោមនោះ2ទៅឃើញផ្សេងគ្នា4ហ្នឹងខុសគ្នាទាំងអស់អូអាញាណវប្យុទ្ធនោះដោយទ្វិហេតុកៈនោះគឺ4នេះទៅអញ្ចឹងមនុស្សនឹងអាចបដិសន្ធិដោយមហាវិបាក8ថែមឧបេក្ខាសន្តិរណៈជាកុសលវិបាកមួយទៀតនៅក្នុងកុសលវិបាកអហេតកៈមនុស្សដែលខ្វះបុណ្យទេវតាដែលខ្វះបុណ្យកើតមកគោថ្លង់ពីកំណើតឬក៏ពីកាអីតាំងពីកំណើតមកអញ្ចឹងមកឬក៏ខ្ទើយពីកំណើតមកឃើញទេបុណ្យតិចទេអញ្ចឹងវាបដិសន្ធិហ្នឹងគឺច្រើនគាត់ចិត្តបដិសន្ធិក្នុងមនុស្សមួយហ្នឹងទេវតាជាន់ក្រោមហ្នឹងអាចដល់9ដួងធ្វើកិច្ចបដិសន្ធិហើយរាងកាយផ្សេងផ្សេងគ្នាទៀតហ្នឹងហៅថានេនតកាយៈនេនតសញ្ញ័យកាយផ្សេងផ្សេងគ្នាសញ្ញាបដិសន្ធិក៏ខុសខុសគ្នាដែរណាអញ្ចឹងអាហ្នឹងគឺ7ហ្នឹងរហូតដល់រាប់គ្រប់7វាច្រើនដែរណានឹងរាប់12ឯង12ប៉ុណ្្នឹងឯងកុំអោយធុញថប់ពេកខ្ញុំស្ដាប់ណែអាហ្នឹងគឺសង្ខារលោក7គឺវិញ្ញាណថិតិឥឡូវ8អស់ពេលចាំតថ្ងៃក្រោយទៀតប៉ុណ្ណាគេគុំចាស់ប៉ុណ្្នឹងចុះចូលរួមអីគាត់ថែមគាត់ណាសុំអរគុណដែលបានរំគាយសេចក្តីអំពីលោកវិទូបានជាច្បាស់ទៅលើលោកវិទូដែលព្រះអង្គឬក៏នៅក្នុងពុទ្ធសាសនាបានសំដែងឬក៏សំដៅទៅនឹងគឺក៏យល់ច្បាស់ចំណុចហ្នឹងហើយក៏បានរៀបរាប់នៅអង្គធម៌មួយមួយប្រកបទៅដោយការសិក្សាទៅលើព្រះបរមត្ថធម៌ដែលញោមជាពុទ្ធបរិស័ទដោយច្រើនគឺมันបានជាច្បាស់ទេហើយក៏มันខ្វះនៅប្រភពរៀនហ្នឹងក្នុងសម័យបច្ចុប្បន្នគឺប្រភពរៀនគឺយើងអាចរៀនតាមសិភៅដែលគេបានចែកមានព្រះអង្គគ្រូសាស្ត្រាចារ្យមានជ្រូកគ្រូមានធម្មាចារ្យអីច្រើនដែលបានចែកបានសិក្សាយើងមើលអានតាម Facebook តាម YouTube អីច្រើនក៏គ្រូក៏ច្រើនតាម YouTube ក៏ច្រើនមានកម្រិតផ្សេងផ្សេងគ្នាហ្នឹងហើយតាមកម្រិតអី search មើលទៅបានណាសំបីកូនសិស្សកណាហេងហ្នឹងក៏សិក្សាតាម YouTube ជាមួយនឹងអ្នកគ្រូនាំនោះដែរដើម្បីគាត់បានចូលច្បាស់អំពីបរមត្ថធម៌សំខាន់នេះតាចិត្តយើងចង់សិក្សានេះចង់សិក្សាហើយទោះបីជាខ្វះក៏អត់ខ្វះដែរគឺផឹងខ្នះខ្នែងផឹងសិក្សាមើលចំនួនពីដើមមិនសម្បូរក៏នៅសិក្សាបានចុះឥឡូវយើងឆ្លៀតណាយើងឆ្លៀតយើងសិក្សាទៅមិនចាំច្បាស់ក៏និយាយទៅក៏បានជាការយល់បន្ថែមអញ្ចឹងទៅបានជ្រាបច្បាស់កាន់តែចាស់កាន់តែខ្លាំងទៀតដែរដើម្បីយើងនឹងវាសន្សំបណិស័យហើយយល់ដឹងវិពុទ្ធសាសនាយើងពិតផងបាទគុណម្ចាស់បានរៀបរាប់អញ្ចឹងទៅគឺញាតិញោមបានយល់ច្បាស់ហើយ
តែប៉ុណ្្នឹងឯងដោយសារតែពេលវេលាយើងក៏មកដល់ទីបញ្ចប់ហើយសង្ខារលោករបស់យើងគឺនៅមានចំណុចច្រើនដែលត្រូវបរិយាយនៅថ្ងៃបន្តទៀតដូច្នេះហើយនៅថ្ងៃបន្តទៀតយើងនឹងបរិយាយអំពីសង្ខារលោកនេះបន្ថែមទៅទៀតហើយខ្ញុំជាប្រពន្ធសានក៏នឹងតាមដានឲ្យបន្តទៅថ្ងៃខាងមុខទៀតដូច្នេះក្នុងឱកាសពេលវេលានេះក៏មកដល់ទីបញ្ចប់ហើយមុននឹងបញ្ចប់គឺខន្តីអភ័យទោសរកកំហុសកុសលឬកាយវិការដីកន្លែងណាដែលមានការលើសលុះខ្វះខាតដោយកាយវិការចិត្តឬក៏ដោយប្រការៈណានេះមួយប្រកបដោយអចេតនាក៏សំខាន់តែអភ័យទោសរកកំហុសកុសលដូច្នេះខ្ញុំប្រកបណាទាំងពីព្រះអង្គតំណាងឲ្យកម្មវិធីសម្លេងបឋមវត្តស្ពើមាសសូមក្រាបថ្វាយបង្គំលានិងចម្រើនពរលាកម្មវិធីសម្លេងប្រធមវត្តកំពើមាសសូមថ្លែងអំណរព្រះគុណនិងអរគុណយ៉ាងជ្រាលជ្រៅចំពោះពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានដែលបានគាំទ្រស្ដាប់និងបូជាព្រះធម៌ជាប្រចាំដោយតេជានុភាពនៃព្រះរតនត្រ័យសូមឲ្យខេមរជាតិទាំងអស់និងពពួកសតនិកទូទាំងសកលលោកបានប្រកបដោយសេចក្តីសុខសន្តិភាពរួចផុតចាកទុក្ខកំបីឃ្លៀងឃ្លាតឡើយសូមអរព្រះគុណនិងអរគុណ